ឬទូកងមកបងប្អូនក៏ដូចជាអតិថិជនរបស់ផ្សារទំនើបសេនជូរីផ្លាសាទាំងអស់គ្នាខ្ញុំបាទហានបច្ចុប្បន្នជាទីប្រឹក្សាផ្នែកលក់នៅក្នុងគម្រោងផ្សារទំនើបសេនជូរីផ្លាសាផ្សារទំនើបសេនជូរីផ្លាសាគឺជាផ្សារទំនើបដែលមានទីតាំងស្ថិតនៅតាមបណ្ដោយមហាវិថីសាព័ន្ធរុស្ស៊ីទល់មុខនឹងសួនកុមារពោធិ៍ចិនតុងដែលមានចម្ងាយត្រឹមតែ 1.5 គីឡូម៉ែត្រពីព្រលានយន្តហោះពោធិ៍ចិនតុងគឺជាច្រកចេញចូលអន្តរជាតិមួយនៃព្រលានយន្តកម្ពុជា ខ្ញុំបាទជឿជាក់ថាបងប្អូនប្រកាសជាបានស្គាល់នៅកេតនាមក៏ដូចជាប្រជាប្រិយភាពរបស់ផ្សារសេនជូរីផ្លាសាចាស់ដែលមានអាយុកាលជាង23ឆ្នាំជាងកន្លងមកនេះដោយសារតែផ្សារសេនជូរីផ្លាសាចាស់មានសភាពទ្រុឌទ្រោមពុំមានអនាម័យក៏ដូចជាសោភ័ណភាពនៃរាជធានីភ្នំពេញផងនោះក្រោមការដឹកនាំរបស់រដ្ឋាភិបាលក៏បានសម្រេចឲ្យក្រុមហ៊ុន យោងទៅតាមទីតាំងភូមិសាស្ត្រក៏ដូចជាលក្ខណៈពិសេសនៃផ្សារកម្រងសេនជូរីផ្លាសាយើងអាចមើលឃើញបានយ៉ាងច្បាស់អំពីសក្តានុពលនៃផ្សារស្ថិតនៅក្នុងតំបន់ត្រូវប៉ាន់ដែលអ្នកវិនិយោគគ្រប់រូបមិនអាចមើលរំលងគឺជាផ្សារទំនើបបើកថ្មីដែលអាចបំពេញតម្រូវការបានគ្រប់យ៉ាងមានតម្រូវការទីផ្សារស្រាប់ដែលឈរទៅលើមូលដ្ឋានអាជីវកម្មចាស់ស្ថិតនៅចំចំណុចកណ្ដាលនៃការវិវត្តរបស់រាជធានីភ្នំពេញនាពេលអនាគតជាពិសេសវិញនោះគ
មាណជាង 1.14 ម៉ែត្រការ៉េដែលសំណង់អគារជារួមមានចំនួន8ជាន់រួមទាំងជាន់ក្រោមដីចំនួន2ជាន់ដែលជាចំណតឡាននិងសាកសិកម្មផងដែរចំពោះជាន់ទី1និងជាន់ទី2គឺជាផ្សារទំនើបដែលប្រមូលផ្ដុំដោយទំនិញប្រណិតគ្រប់ប្រភេទជាពិសេសគឺយើងមានស្រោបហៅដែលមានទីតាំងស្ថិតនៅតាមបណ្ដោយមហាវិថីសហព័ន្ធរុស្ស៊ីរួមទាំងតំបន់ពិសេសផ្សេងទៀតមានដូចជាតំបន់គ្រឿងអលង្ការតំបន់គ្រឿងអេឡិចត្រូនិកអ្វីដែលពិសេសនោះគឺយើងមានតំបន់ការិយាល័យសម្រាប់ធ្វើការដែលបែងចែកពិសេសដាច់តែម្ដងដើម្បីឲ្យមានភាពងាយស្រួលក្នុងការធ្វើការផងដែរចំពោះជាន់ទី3គឺជាអាហារដ្ឋានដែលមានជាងម្ហូបខ្មែរជាងម្ហូបចិននិងបណ្ដាប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍យើងផងដែរចំពោះជាន់ទី4ដល់ជាន់ទី6គឺជាសណ្ឋាគារលំដាប់កាយ4ដែលអាចបំពេញតម្រូវការទាំងភ្ញៀវជាតិក៏ដូចជាអន្តរជាតិបានគ្រប់គ្រាន់ផងដែររីឯដំបូលលើនៃសំណង់អាគារវិញម្ដងគឺជា Sky Bar ក៏ដូចជាសួនច្បារលើអាកាសដែលអាចបំពេញនៅតម្រូវការក៏ដូចជាភ្ញៀវទេសចរសាធារណជនចូលរួមកំសាន្តនិងក្រេបយកទស្សនីយភាពដ៏ល្អផងនេះដែរទៅតាមការបកស្រាយរបស់ខ្ញុំបាទខាងលើបងប្អូនប្រកាសជាបានជ្រាបច្បាស់អំពីតម្លៃក្នុងការវិនិយោគក៏ដូចជាសក្តានុពលសេដ្ឋកិច្ចរបស់ផ្សារទំនើប Century Plaza ផងដែរជាពិសេសវិញនោះផ្សារទំនើប Century Plaza នឹងធ្វើការបើកដំណើរការក្នុងរយៈពេលខាងមុខឆាប់ៗនេះហើយចំពោះលក្ខខណ្ឌបងប្រាក់មានច្រើនជម្រើសអាស្រ័យទៅលើតម្រូវការរបស់អតិថិជនជាមួយនឹងការប្រាក់ទាបបំផុតចំពោះព័ត៌មានបន្ថែមបងប្អូនអាចធ្វើការទាក់ទងតាមលេខទូរស័ព្ទនៅខាងក្រោមមួយវិញទៀតអាចអញ្ជើញមកការិយាល័យរបស់ពួកខ្ញុំផ្ទាល់បានដែលមានទីតាំងស្ថិតនៅខាងកើតសួនកុមារពោចិនតុងតែម្ដងខ្ញុំបាទសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការស្ដាប់នូវព័ត៌មានលម្អិតរបស់សាធារណរដ្ឋ Plaza របស់យើងខ្ញុំបាទហានជាចុងក្រោយសូមអរគុណសូមជម្រាបលា